ខ្ញុំសួរសម្បត្តិថ្ងៃនេះពួកខ្ញុំនឹងឡើងភ្នំកលែនខ្ញុំចង់ចែករំលែកតិចៗពីការឡើងភ្នំការឡើងភ្នំភាគច្រើនយើងត្រូវតែគិតថាតើកម្លាំងយើងមានប្រមាណភាគរយនៅពេលដែលកំពុងតែឡើងយើងត្រូវតែសើវកម្លាំងយើងឲ្យបានច្រើនហើយនៅពេលដែលកំពុងតែឡើងយើងអាចអោនខ្លួនបន្តិចហ្នឹងហើយយើងអោនខ្លួនចេះបន្តិចមកហើយយើងព្យាយាមធាក់វានៅពេលដែលយើងឡើងឈរយើងនឹងចាយកម្លាំងច្រើនអញ្ចឹងព្យាយាមអង្គុយនៅលើកែបបើមិនយើងព្យាយាមអង្គុយនៅលើកែបកង់បានន័យថាយើងអត់ទៅចាយកម្លាំងខ្លាំងទេហើយលីបយើងត្រូវតែគិតមើលថាតើជើងយើងត្រូវប្រើលីបណាដែលយើងមិនសូវជាប្រើកម្លាំងខ្លាំងបានន័យថាត្រឹមតែ 60% បានហើយมันអាចឲ្យដល់ 80% ឬក៏ 90%យើងជិតដល់កំពូលភ្នំអាហ្នឹងយើងអាចបញ្ចេញអស់បានប៉ុន្តែបើសិនជានេះយើងកុំបញ្ចេញអស់ហើយយើងព្យាយាម relax យើងព្យាយាម relax ជាមួយនឹងដៃរបស់យើងឲ្យច្រើនមែនទែនយើងកុំខំប្រឹងតោងហើយនឹងខំប្រឹងក្តាប់ grip នេះខ្លាំងស្រោមដៃនេះខ្លាំងពេកនៅពេលដែលយើងក្តាប់ស្រោមដៃខ្លាំងយើងនឹងប្រើកម្លាំងហ្នឹងសង្កត់ទៅលើដៃអញ្ចឹងយើងព្យាយាម relax ដែរយើងព្យាយាមបានន័យថារីឡាក់ដៃរីឡាក់កម្រាមដៃរីឡាក់សាច់ដុំដៃសាច់ដុំជើងដូចគ្នានៅពេលដែលយើងហត់ខ្លាំងយើងអាចឈរមួយជុំឬក៏ពីរជុំដើម្បីយើងរីឡាក់សាច់ដុំជើងរបស់យើងនេះហើយនឹងរីឡាក់សាច់ដុំកពូនជើងរបស់យើងនេះដែរប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមមានអារម្មណ៍ថាវារុយសាច់ដុំជើងនេះអស់ហើយយើងព្យាយាមទម្លាក់កែងយើងតិចនៅពេលដែលយើងជន់ទៅយើងទម្លាក់កែងតិចដើម្បីឲ្យអាសាច់ដុំយើងនេះវាធ្វើការហ្នឹងហើយវាធ្វើការទាំងអស់ទៅកុំឲ្យវាមានបញ្ហាដូចជារមូលក្រពើហ្នឹងហើយខ្មែរគេហៅរមូលក្រពើហ្នឹងហើយនិយាយទៅយើងព្យាយាមរីឡាក់ហើយកុំឲ្យសាច់ដុំរបស់យើងហត់ខ្លាំងពេកអាហ្នឹងនៅពេលដែលយើងឡើងភ្នំប៉ុន្តែមិនមែនសម្រាប់ training អរគុណ អរគុណ